ក្រសួងការបរទេសចិនបានរងដឹងថាលោកវ៉ាងបានប្រាប់លោកម៉ាក្រុងថាចិនកោតសរសើរចំពោះការប្រកាន់ខ្ជាប់របស់បារាំងចំពោះគោលនយោបាយការបរទេសអៃក្រិចលោកវ៉ាងបានសង្កត់ធ្ងន់ថាភេរគីទាំងពីរគួរតែពង្រឹងការសម្របសម្រួលជាយុទ្ធសាស្ត្រធ្វើឲ្យស៊ីជំរឿននឹងកិច្ចសហប្រតិបត្តិការជាយុទ្ធសាស្ត្រនិងរួមចំណែកលើកកំពស់សន្តិភាពនិងស្ថិរភាពពិភពលោកទន្ទឹមនេះលោកវ៉ាងក៏សង្កឹមដែរថា បារាំងនឹងបន្តដារទូតនទីស្ថាបនាក្នុងការអភិវឌ្ឍប្រកបដោយសកលមលភាពនិងស្ថេរភាពនៃតំបន់ទំនង់រវាងចិននិងអឺរ៉ុបការិយាល័យប្រធានាធិបតីបារាំងបានបញ្ជាក់ថាលោកម៉ាក្រុងថ្លែងថាការពិភាក្សាជាមួយលោកវ៉ាងផ្ដោតសំខាន់លើការបងការណ៍ការផ្លាស់ប្ដូររវាងប្រទេសទាំងពីរជាពិសេសនៅក្នុងវិស័យកសិកម្មនិងអាកាសចរលោកម៉ាក្រុងបានសង្កត់ធ្ងន់លើទូតនទីដ៏សំខាន់ដែលมันអាចធ្វើបានក្នុងការបញ្ចប់សង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែនខណៈដែលភីគីចិនតបថា នឹងជាពីគីអັບជាក្រត់ក្នុងចំនួននេះគោបញ្ជាក់ថាបរិង្ងបានคลายជាដៃគូពាណិជ្ជកម្មធំជាងគេទី3របស់ចិននៅក្នុងសហភាពអឺរ៉ុបជាមួយនឹងទំភូមិពាណិជ្ជកម្មទ្វីបពីគីស្របចំនួន78កណ្ដឹងសញ្ញា9000លានដុល្លារនៅក្នុងឆ្នាំ2023ចិនក៏បានคลายជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់បរិង្ងនៅអាស៊ីផងដែរ ទូយ៉ាងក្នុងរយៈពេល8ខែដំបូងនៃឆ្នាំ2023ការវិនិយោគរបស់បារាំងនៅក្នុងប្រទេសជិនបានការឡើង105ក contract សញ្ញា600ពី1ឆ្នាំទៅ1ឆ្នាំ